ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្អាតណាស់លោកអើយអូហើយចិត្តដល់ថ្ងៃចូលរោងការនីឡានិងអនាគតស្វាមីនាំគ្នាដាក់មួយឈុតទៀតហើយស្អាតប្លែកភ្នែកហ្មងដល់ថ្នាក់គ្រប់គ្នាឡើងភ្ញាក់រួចនិយាយថា ចាស់ពុកម៉ែបងប្អូននិងប្រិយមិត្តភ័ក្ដច្រើនពិតជាស្គាល់ច្បាស់ជាជាមិនខានតារាកំប្លែងស្រីវ័យក្មេងគឺកញ្ញាវ៉ានីឡាណូហើយក៏ជាកូនស្រីបង្កើតរបស់លោកសវណ្ណរទ្ធីហៅលោកតាវិទើផងដែរតារារូបនេះមិនត្រឹមតែក្មេងស្អាតប៉ុណ្ណោះទេថែមទាំងមានទេពកោសលក្នុងការសម្ដែងថែមទៀតផងព្រមទាំងនៅតែទទួលបាន ប្រជាប្រិយភាពខ្លាំងដដែលមកទល់ពេលនេះលោកមកដល់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2022នេះហ្វែនហ្វែនឡើងភ្ញាក់ក្រោយឃើញនីឡាបានប្រកាសថ្ងៃមង្គលការរបស់ខ្លួនជាមួយគូដណ្ដឹងជាផ្លូវការហើយគឺធ្វើឡើងនាថ្ងៃទី14ខែមិនិនាឆ្នាំ2022ដែលនឹងចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះ ពិសេសកម្មវិធីពេលល្ងាចនឹងរៀបចំធ្វើឡើងនៅឯសណ្ឋាគារសុខាទីក្រុងភ្នំពេញថែមទៀតផងនៅសល់តែប៉ុន្មានថ្ងៃទៀតនីឡានឹងចូលរោងការហើយស្រាប់តែលោកសវណ្ណរទ្ធីបានទម្លាយពាក្យមួយឃ្លាបែបនេះចេញមកអមរូបភាពស្អាតស្អាតរបស់កូនស្រីនិងអនាគតកូនប្រសាថា បងប្អូនជាទីរាប់អានថ្ងៃទី15ខែ3 2022ជាអាពាហ៍ពិពាហ៍ពិតរបស់នីឡាកូនស្រីខ្ញុំបាទមិនតាន់អស់ទេស្រាប់តែមុននេះបន្តិចនាថ្ងៃទី17ខែមិនិនាឆ្នាំ2022គេឃើញ បានទម្លាយរូបភាពស្អាតស្អាតជាច្រើនសន្លឹកទៀតហើយរបស់នីឡានិងគូដណ្ដឹងរួចភ្ជាប់សារខ្លីមួយថានីឡានិងអនាគតស្វាមីមើលរួចគ្រប់គ្នាបង្ហាញអារម្មណ៍ទាំងនេះចេញមកថាគួរឲ្យស្រឡាញ់ណាស់ស្អាតណាស់អូនស្អាតណាស់ហើយឡើងសុភាពសមគ្នាណាស់ហើយស្អាតទៀត ស្អាតពេករកពាក្យថ្លែងមិនចេញទេនឹងនៅមានការសរសើរជាច្រើនទៀតដែលមិនអាចលើកយកមករៀបរាប់អស់ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា